ក្នុងថ្ងៃប្រហោះប្រាំរយខែកដឹកឆ្នាំជូតទោសៈពុទ្ធសករាជ2656នេះអញ្ញាធោភូមិឃុំព្រមទាំងយុវជនសសយកបានសហការជាមួយកម្មវិធីមនុស្សធម៌របស់វត្តប្រាសាទស្រះកណ្ដាលខេត្តបន្ទាយមានជ័យ ដែលដឹកនាំដោយព្រះមហាធម្មេឡង្ការោចន្ទសុជុនជាព្រះគ្រូចៅអធិការនៃវត្តប្រាសាទស្រះកណ្ដាលខ្ចាស់បានចូលរួមរំលែកទុកគ្រួសារនៃសពលោកយាយពីសៀបអាយុ75ឆ្នាំដែលបានទទួលមរណភាពដោយរោគគៀពាតនៅក្នុងភូមិខ្ចាស់ឃុំបោះស្បូវស្រុកភ្នែកព្រះខេត្តបន្ទាយមានជ័យក្នុងនោះមានអង្គរ50គីឡូទឹកត្រី2យួរទឹកស៊ីអ៊ូ2យួរមី1កេះនិងថវិកា1ចំនួន ដើម្បីទ្រទ្រង់ក្នុងកម្មវិធីបុណ្យនេះផងដែរសូមអរព្រគុណនិងសូមអរគុណ